បាទជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាពីមជ្ឈមណ្ឌលសេវាកម្មកុំព្យូទ័រវិលត្រឡប់មកសាជាថ្មីបងប្អូនណាអូខេឥឡូវយើងចូលទៅមេរៀនតែម្ដងបងប្អូនណាអូខេហើយថ្ងៃនេះយើងរៀនវិជ្ជាករបន្ត grammar part 4បងប្អូនណា grammar part 4នេះគឺនិយាយពី and និង the បងប្អូនណាអូខេអញ្ចឹងទី1 we can use before word which begin with the consonant មានថាយើងប្រើប្រាស់បានមុខពាក្យទាំងឡាយណាដែលផ្ដើមដោយព្យញ្ជនៈអញ្ចឹងណាបងប្អូនឬក៏យើងនិយាយបានថាពាក្យទាំងឡាយណាដែលនៅខាងមុខគេបង្អស់នោះមានថាផ្ដើមដោយអក្សរដែលជាព្យញ្ជនៈបងប្អូនណាដែលមិនមែនជាស្រៈទេបងប្អូនណាហើយស្រៈមាន5បងប្អូន A E I O U បងប្អូនណានេះខ្ញុំកាត់តិចខ្ញុំបង្ហាញកាត់កន្លែងនេះណាដើម្បីដែលយើងឆ្ងល់ថាតើស្រៈមានប៉ុន្មានព្យញ្ជនៈមានប៉ុន្មានអញ្ចឹងខ្ញុំបង្ហាញស្រៈកន្លែងនេះណាបងអញ្ចឹងទាំងអស់នេះជាព្យញ្ជនៈអញ្ចឹងពាក្យដែលផ្ដើមដោយព្យញ្ជនៈគឺយើងប្រើណាដើម្បីសម្គាល់ថាមួយបងប្អូនណាអូខេdoctor មានថាវិជ្ជបណ្ឌិតម្នាក់ឬក៏មនុស្សអញ្ចឹងបងប្អូនឃើញ doctor នេះផ្ដើមដោយអក្សរ D បងប្អូនណាboy មានថា B ក៏ផ្ដើមដោយ consonant ដែរមានថាក្មេងប្រុសម្នាក់cow មានថាគូមួយក្បាលនេះ cat មានថាឆ្មាមួយក្បាល two we also use before you when it sound like the word you មានថាក៏យើងអាចប្រើប្រាស់ជាមួយ you បានដែរធ្វើបិទតែ you ជា vowel element ជាស្រៈមែនប៉ុន្តែយើងអាចប្រើបាននៅពេលណានៅពេលដែល you នឹងសំឡេង you ណាអត់មានសំឡេង umbrella មានសំឡេងអីផ្សេងក្រៅពី you ទេបងប្អូនណាអូខេអញ្ចឹងយើងអាចប្រើជាមួយបានណាបងប្អូនណាអូខេ and before EU ហ្នឹងគឺដូចជា European នេះជាដើមបងប្អូនណាអូខេអញ្ចឹង university sound U អញ្ចឹង university មានថាសាកលវិទ្យាល័យមួយកន្លែងអញ្ចឹងយើងអត់ប្រើ N ទេយើងប្រើណាបងប្អូនណាដោយសារ U នេះជា vowel ក៏ពិតមែនក៏ប៉ុន្តែសំឡេង U បងប្អូនណាអូខេអញ្ចឹង university យើងអត់ប្រើ N university ទេវាជា special case មួយដែរ European មានថាជនជាតិអឺរ៉ុបអញ្ចឹងបងប្អូនណាជនជាតិអឺរ៉ុបឬក៏គេហៅថាប្រជាជនអឺរ៉ុបអញ្ចឹងទៅបងប្អូនណា European បាទបងប្អូនដោយសារតែ EU យើងអានតែ European អញ្ចឹងយើងអាចអានមានតែប្រជាពលរដ្ឋឬក៏ប្រជាជនអឺរ៉ុបម្នាក់អញ្ចឹងទៅបងប្អូនណាយើងអាចប្រើ N នេះណាបងប្អូនបាទនេះជា special case 3 we use N before word which begin with vowel អញ្ចឹងយើងប្រើប្រាស់ N នៅមុខពាក្យកន្លែងណាដែលផ្ដើមដោយស្រៈមាន A E I O U អញ្ចឹងទៅបងប្អូនណាអូខេដូចជា an apple មានតែផ្លែប៉ោមមួយផ្លែអញ្ចឹងបងប្អូនឃើញ apple ផ្ដើមដោយអក្សរ A ដែលជាស្រៈ an orange មានថាផ្លែក្រូចមួយផ្លែ an ice cream មានថាការ៉េមកីការ៉េមួយដើមអញ្ចឹងទៅណាឬក៏មួយអីអញ្ចឹងទៅមួយដើមឬក៏មួយដុំអញ្ចឹងទៅបងប្អូនណាអូខេ an umbrella មានថាឆាត់មួយដើមមានថាបងប្អូនឃើញ U កន្លែងនេះមិនមែនសំឡេង U ទេសំឡេង an umbrella មានថាឆាត់មួយដើមអញ្ចឹងទៅ for we also use n before word that begin with silent letter h មានថាហើយយើងក៏អាចប្រើប្រាស់ n បានផងដែរនៅក្នុងមុខពាក្យទាំងឡាយណាដែលផ្ដើមដោយអក្សរ h ដែលគ្មានសំឡេងអក្សរ h ដែលមានសំឡេងគ្មានសំឡេងយើង compare hour and house យើង hour នេះម៉ោងបងប្អូនឃើញ h នៅខាងមុខតែ h ខាងមុខប៉ុន្តែ h នេះអត់មានសំឡេងទេ house គឺមានសំឡេងបងប្អូនណាអូខេអញ្ចឹងកាលណាដែល h នេះអត់មានសំឡេងគឺយើងប្រើនេះបងប្អូនណាប្រើ n បងប្អូនណាប្រើ n យើងប្រើទេធ្វើបិទតែ h ជា consonant ក៏ដោយបងប្អូនណាអូខេដូចជាមួយម៉ោង an hour បងប្អូនណានេះគេថា hour sound hour គេចឹងអត់មាន an hour ទេណាបងប្អូនចឹង example ដូចជា an hour គឺ1ម៉ោងមកយកប្រើ hour ទេធ្វើបិទតែ h ជា consonant ក៏ដោយបងប្អូនណាគេប្រើ an hour គេស្អីគ្មានសំឡេង house យើងប្រើធម្មតា house គឺធម្មតាគឺមានថា h ជាជនជាតិហើយយើងប្រើតែម្ដងដោយសារ h មានសំឡេងបងប្អូនណា house 5 we use en with prime frequency and speed មានថាយើងប្រើប្រាស់ en ហ្នឹងជាមួយតម្លៃfrequency នេះគឺចំនួនពេលវេលាចំនួនពេលវេលាដែលកើតឡើងជាប្រចាំជាទម្លាប់របស់មនុស្សណាម្នាក់អញ្ចឹងណាបងប្អូនអូខេហើយ and speed តែ and speed គឺល្បឿនបងប្អូនណាល្បឿនអញ្ចឹងខ្ញុំប្រើ en ទៅដូចជា it cost for 1.50 $1 a liter មានថាវាតម្លៃ$1កន្លះក្នុង1លីត្រអាចជាសាំងអាចជាប្រេងអញ្ចឹងណាហូរហែទៅ it costs $1.50 USA a liter he drinks 2 cups of coffee a day មានថាគាត់ផឹកកាហ្វេ2ពែងក្នុងមួយថ្ងៃបងណា he drink 2 cups of coffee a day ចឹង a day ជា frequency បងណាជា frequency គឺជាពេលវេលាជាក់លាក់ណាមួយណានិយាយទៅជាពេលវេលាតើតើជាមួយ speed you are driving at 70 miles an hour បងណា
អ្នកឯងកំពុងតែបើកបរ70គីឡូម៉ាយក្នុង1ម៉ោងហើយបងប្អូនណាគេអញ្ចឹងយើងអាចគិតទៅគិតទៅមានគាត់ជាសារមួយនៅពេលដែលមានអ្នកក្បែរហ្នឹងគាត់និយាយថាឥឡូវអ្នកឯងកំពុងតែបើកបរក្នុងលបឿនមានលបឿនមានន័យថា70គីឡូម៉ាយក្នុង1ម៉ោងហើយបងប្អូនណាយេអូខេអាហ្នឹងគឺយើងប្រើ an hour ហើយនេះជាសម្រាប់ speed បងប្អូនណានេះ an hour សម្រាប់ speed ជាលបឿនបងប្អូនណាហើយទី6 we use an before 100,000 million មានថាយើងក៏អាចប្រើប្រាស់ an ផងដែរជាមួយនឹងពាក្យថា 100,000 and million បងប្អូនណាយេដូចជា100 people ឬក៏100 people មានថាមនុស្ស100នាក់1,000 day មានថា1000ថ្ងៃmillion people មានថាមនុស្ស1លាននាក់បងប្អូនណាយេមនុស្ស1លាននាក់យើងប្រើតាមនោះទៅអូខេ so when we also use an for talking about job មានថាទី7គឺយើងអាចប្រើប្រាស់ an ផងដែរសម្រាប់ជជែកឬក៏ភាសាអំពីមុខរបរបងប្អូនណាមុខរបរ job មុខរបរ he is a brand manager ដែលគេហៅថា BM បងប្អូនបាទអញ្ចឹងគាត់គឺជាអ្នកគ្រប់គ្រងសាខាមួយរូបបងប្អូនណាអ្នកគ្រប់គ្រងសាខាមួយរូបឬក៏គេអាចនិយាយថានាយកសាខាបងប្អូនណានៅខាងធនាគារណាអូខេ he is a brand manager គាត់គឺជានាយកសាខាមួយរូបបងប្អូនណាគេ brand manager you are student អ្នកឯងគឺជាសិស្សម្នាក់អូខេ I'm a teller មានថាខ្ញុំគឺជាអ្នកមានថាតំណែងតំណងព័ត៌មានវិទ្យុផងនៅធនាគារណាបង teller នេះគឺហើយអ្នកបើកប្រាក់ឲ្យអតិថិជនផងនៅទទួលប្រាក់ផងណាអូខេឬក៏អ្នកទូទាត់លុយកាក់ផ្សេងៗទៀតនៅខាងធនាគារនេះគេហៅ teller ណាប៉ុន្តែអ្វីដែល teller មានទូនាទីជាចម្បងគឺតាក់ទងជាមួយនឹងការទទួលលុយហើយនឹងបើកលុយនៅធនាគារបងប្អូនណាគឺនៅខាងគ្រប់បណ្ដាធនាគារទាំងអស់គឺ teller គឺគាត់មានទូនាទីបែបហ្នឹងបងប្អូនណា I'm a teller ខ្ញុំគឺជាបុគ្គលិកស្រីដែលទទួលផ្នែកទូនាទីដូចខ្ញុំបានរាប់មិញអញ្ចឹងគឺមានអ្នកបើកប្រាក់និងទទួលប្រាក់នៅធនាគារ teller ដូច cashier ដែរណាអូខេ8គឺ we use the when there is only one of something មានថាយើងប្រើ the នៅពេលដែលមានរបស់មានតែមួយគត់ណាមានរបស់អ្វីមួយតែមួយគត់បងប្អូនណាគេ the only one of something មានថាមានរបស់តែមួយគត់នៅកន្លែងនេះគឺមានរបស់តែមួយគត់អត់មានពីរទេអានេះយើងប្រើ the ទៅដូចជា I want to turn on the TV មានថាខ្ញុំចង់បើកទូរទស្សន៍អញ្ចឹងវិញនិយាយថា I want turn on TV អត់ត្រូវទេយើងដាក់ថា I want to turn on the TV នេះណាដោយសារតែ TV នេះយ៉ាងម៉េច there is only one TV in the living room មានថាមានតែទូរទស្សន៍តែមួយគត់នៅក្នុងបន្ទប់ទទួលភ្ញៀវបងប្អូនណាមានទូរទស្សន៍តែមួយគត់នៅក្នុងបន្ទប់ទទួលភ្ញៀវបងប្អូនណាអញ្ចឹងគឺយើងប្រើ the TV ទៅបងប្អូនណា where is Dara តើ Dara នៅណា Dara is in the dining room Dara is in the dining room មាន Dara នៅណា Dara គឺនៅគាត់នៅកន្លែងបន្ទប់ញ៉ាំបាយអញ្ចឹងក្នុងផ្ទះវិឡាមួយនោះមានបន្ទប់ញ៉ាំបាយតែមួយទេបងប្អូនណាគេបញ្ជាក់ឡើងថា there is only one dining room in the house មានតែកន្លែងញ៉ាំបាយបន្ទប់ញ៉ាំបាយតែមួយកន្លែងទេនៅក្នុងផ្ទះបងប្អូនណានៅផ្ទះអញ្ចឹងគឺវត្ថុនេះមានតែមួយអញ្ចឹងយើងប្រើ the dining room បងប្អូនណា Number 9 we use the with the musical instrument បាទយើងប្រើប្រាស់ the ជាមួយនឹងឧបករណ៍តន្ត្រីបងប្អូនណាឧបករណ៍តន្ត្រីអញ្ចឹងដូចជា she play the guitar មានថានាងលេងឬក៏គាត់លេងហ្គីតា she play the guitar I play the violin ខ្ញុំលេង violon បងប្អូនណាខ្ញុំលេង violon អូខេអញ្ចឹងខ្ញុំ review តបន្តិចក្រោយវិញអញ្ចឹងតកតងជាមួយនឹង grammar platform នេះគឺ and the អញ្ចឹងទី1គឺយើងប្រើប្រាស់សម្រាប់នេះមុខជនជាអ្នកបងប្អូនណាមុខពាក្យទាំងឡាយណាដែលផ្ដោតលើជនជាអ្នកដែលខ្ញុំបានឧទាហរណ៍ដូចជា doctor អញ្ចឹងហើយទី2គឺយើងប្រើប្រាស់ផងដែរសម្រាប់អក្សរ u ដែល u នោះសំឡេងជា u បងប្អូនណា u ដូចជា university អញ្ចឹងទៅឬក៏ពាក្យដែលប្រើលើ EU បងប្អូនណាដូចជា European អញ្ចឹងទៅ European គឺប្រជាពលរដ្ឋឬអឺរ៉ុបអញ្ចឹងទៅបងប្អូនណាអូខេ3គឺយើងប្រើប្រាស់សម្រាប់n ហ្នឹងគឺមុខពាក្យទាំងឡាយណាដែលប្រើដោយស្រៈមាន5ដែលខ្ញុំបានរៀបរាប់នេះ a e i o u នេះបាទដូចជា apple អញ្ចឹងទៅ and orange អញ្ចឹងទៅណាអូខេ and umbrella អញ្ចឹងទៅហើយទី4យើងប្រើប្រាស់ n ផងដែរនៅមុខពាក្យទាំងឡាយណាដែលផ្ដើមដោយអក្សរ x តែអក្សរ x នេះវាអត់មានសំឡេងបងប្អូនណាអូខេបងប្អូនណាអត់មានសំឡេងដូចជា hour យើងប្រើ n hour យើងអត់ប្រើ hour ទេទោះបីជា x នេះជា consonant ក៏ដោយជាស្រៈក៏ដោយណាដោយសារតែ x គ្មានសំឡេងព្រោះណាហើយ how យើងប្រើតាមធម្មតាទៅហើយ file គឺយើងប្រើប្រាស់ en សម្រាប់តម្លៃពេលវេលាហើយនឹងល្បឿនដែលខ្ញុំរៀបរាប់ក្នុងអញ្ចឹងឧទាហរណ៍នេះណាអូខេបន្តមកទៀតទី6យើងប្រើ en ដែរមុខពាក្យដូចជា 100,000 million ទៅណាដូចខ្ញុំបានឧទាហរណ៍នេះអញ្ចឹង 100 of people អញ្ចឹងទៅហោហែទៅណាអូខេ7គឺយើងអាចប្រើប្រាស់ en ផងដែរសម្រាប់ភាសារឿងការងារបងប្អូនណា
nhàដូចជាខ្ញុំឧទាហរណ៍ខាងក្រោមនេះចឹង Emma Taylor អីចឹងទៅណាទី8យើងប្រើដឹកបាននៅពេលដែលមានរបស់ជាមួយគុតនៅកន្លែងណាមួយចឹងទៅបងប្អូនណាដូចជាខ្ញុំឧទាហរណ៍ I want to turn on the TV អីចឹងទៅណាឬក៏ Dara is in the dining room អីទៅអានេះគឺជាឧទាហរណ៍ជាក់ស្ដែងអូខេ9គឺយើងប្រើដឹកបានដែរជាមួយនឹង musical instrument មានថាជាមួយឧបករណ៍តន្ត្រីអញ្ចឹងណាបងប្អូនបាទដូចជា C play the guitar ឬក៏ I play the violin អញ្ចឹងទៅអរគុណអូខេនៅពីមជ្ឈមណ្ឌលសេវាកម្មមានការបង្ហាញជូនបងប្អូនតែប៉ុណ្្នឹងហើយនឹងវីដេអូក្រោយទៀតខ្ញុំនឹងចងក្រងហើយនឹងបង្ហាញបងប្អូនបន្តទៀតអញ្ចឹងណាបងបាទអញ្ចឹងពីមជ្ឈមណ្ឌលសេវាកម្មកុំព្យូទ័រមានការបង្ហាញជូនបងប្អូនតែប៉ុណ្្នឹងបាទអរគុណច្រើនបងប្អូនអរគុណច្រើនណា